ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាសដែលមានចំណងជើងថាអត់ខ្លាចសោះល្បីរឿងស្បតកក្រាក់ Facebook គឺជាតារាពហុជំនាញល្បីម្នាក់ដែលទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនជាយូរឆ្នាំមកហើយយ៉ាងណាមិញនៅការពីពេលថ្មីៗនេះក្រោយពីមានការល្បីកក្រើកនៅលើបណ្ដាញសង្គម Facebook ជាមួយគ្នានេះដែរក្រោយពីមានការហួចចិត្តរួចអ្នកនាងខាត់សុខឃឹមក៏បានធ្វើការបង្ហោះសាររៀបរាប់នៅលើបណ្ដាញសង្គម ចាសចែកទៅដឹងច្បាស់ចែមិនអាចគ្រប់ចិត្តមនុស្សមួយប្រទេសឲ្យជឿចែឲ្យស្រឡាញ់ចែឯងបានទេមនុស្សដប់ចិត្តដប់ណាចែចែឯងចង់បានfeedback ពីប៉ុនមែនចែខប់ភីមិត្តហួសចិត្តដែរចុះប្រិយមិត្តវិញយល់យ៉ាងណាដែរចាចាឲ្យអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក